បាទជំរាបសួរបងប្អូនបាទខ្ញុំសូមណែនាំដីមួយកន្លែងជូនបងប្អូនបាទគឺជាដីប្រភេទជាដីចកាបាទហើយភេទជាដីចកាហ្នឹងគឺម្ចាស់ចកាគាត់បានដាំដំណាំក្នុងហ្នឹងច្រើនប្រភេទបាទគឺមានដូងដូងក៏ចាប់ផ្ដើមឲ្យផលហើយមានដូងមានកញូងមានតរ៉េនហើយនឹងមានដំណាំចម្រុះមួយចំនួនទៀតបាទហើយដីនេះគឺដីប្រភេទចកាបាទហើយទំហំដីគឺក្បាល45ម៉ែត្រជម្រៅ300ម៉ែត្របងប្អូនបាទអញ្ចឹងដីនឹងធំមហត្តាជាងបាទហើយនៅក្នុងដីហ្នឹងគាត់មានធ្វើជាផ្ទះសម្រាប់ការស្នាក់នៅចកាមួយហើយគាត់មានអាងទឹកអញ្ចឹងណាបាទអញ្ចឹងប្រភេទដីនេះល្អបាទបងប្អូនដែលទិញហើយបងប្អូនមានដំណាំស្រាប់ហើយក៏មានអឺអាងទឹកមួយប្រើប្រាស់ហើយនឹងផ្ទះមួយសម្រាប់សម្រាប់បាទបាទទីតាំងដីនេះគឺនៅក្នុងស្រុកឈូកបងប្អូនបាទស្រុកឈូកនៅក្នុងគេហៅថានៅក្នុងភូមិអន្លួងក្មេងលេងនៅស្រុកឈូកឃុំដែលជាអវត្តហើយនៅគៀកទៅនឹងពេជ្រនិលបាទគៀកនឹងពេជ្រនិលដែរបាទចុះពីពេជ្រនិលទៅបន្តិចគឺដល់ទីតាំងនេះហើយបាទចឹងដីប្រភេទម្ដុំប្លុកហ្នឹងគឺដីល្អដីចកាបាទដីតរៀនបងប្អូនបាទចឹងតំណាំដាំអីល្អបាទហើយបងប្អូនដែលចាប់អារម្មណ៍ចង់បានជាលក្ខណៈដីចកាអញ្ចឹងអាចអញ្ជើញទៅមើលដីចកានេះបានហើយតម្លៃធូរបងប្អូនបាទធូរពីមុនដីគាត់មហត្តាជាងហ្នឹងគាត់លក់ដល់6 70000ដុល្លារបងប្អូនបាទបាទបងប្អូនដឹងស្រាប់ហើយដីនៅកពើហើយដីមានតំណាំស្រាប់អញ្ចឹងគឺថ្លៃបាទតែបច្ចុប្បន្ននេះគាត់ដាក់តម្លៃតែ40000ទេបងប្អូនបាទតម្លៃ40000ហើយបងប្អូនអាចជិះមើលផ្ទាល់ហើយអាចនឹងចរចាបានតិចតួចទៀតបាទអញ្ចឹងអរគុណច្រើនបាទបងប្អូនអាចចាប់អារម្មណ៍អាចតាក់ទងមកតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅក្នុងវីដេអូបាទឬក៏ឆាតតាក់ទងតាម Telegram ដើម្បីទៅមើលទីតាំងផ្ទាល់តែម្ដងបាទបងប្អូនបាទអរគុណ។